OK បាទជម្រាបសួរនិងសួស្តីបាទទៅដល់បងប្អូនអរគ្នាដែលខ្ញុំនឹងចូលចិត្តបានតាមដានបាទនៅតម្រុយឆ្នោតខ្មែរបាទស្រាប់ផងដែរគឺខ្ញុំមកចែកជូនតម្រុយឆ្នោតខ្មែរស្រាប់ថ្មីគឺថ្ងៃទី20បាទខែ6បាទស្រាប់ម៉ោង10:35នាទីនិងតម្រុយម៉ោង1មកចែកជូនទៅដល់បងប្អូនទស្សនាបាទកម្សាន្តទាំងអស់គ្នាតែមុនយើងចូលលេខតម្រុយយើងគឺខ្ញុំសូមធ្វើការទៀងទាត់នៅតម្រុយខ្ញុំឲ្យបងប្អូនអរគ្នាសូមអញបាទសម្រាប់បាទថ្ងៃថ្ងៃទីបាទ19សិនហើយបងប្អូនអរគ្នាដែលបានចូលមើលនៅវីដេអូរបស់ខ្ញុំគឺខ្ញុំអត់មានសូមច្រើនទេបងប្អូនអរគ្នាបាទគ្រាន់តែជួយមើលនៅវីដេអូរបស់ខ្ញុំលោតចប់កុំជួយអូសសារកុំជួយអូសរំលងហើយបងប្អូនអរគ្នាដែលមកថ្មីបងប្អូនដែលមិនទាន់ចុច Subscribe នៅ Channel របស់ខ្ញុំបាទជួយចុច Subscribe បាទចុចជើងនៅ Channel របស់ខ្ញុំម្នាក់មួយទៅដើម្បីរកការខ្ញុំផុសវីដេអូទៅបងប្អូននឹងបានស្នាមមុនមុនគេម្ដងបាទចឹងមុននឹងយើងបាទចូលលេខតម្រុយយើងស្រាប់ថ្មីគឺខ្ញុំសូមធ្វើការទៀងទាត់តម្រុយយើងសាមញ្ញសិនចឹងតម្រុយយើងសាមញ្ញបាទស្រាប់ទងអូសបាទគឺខ្ញុំឲ្យបងប្អូនអូសទងគឺមានទង30ហើយនិងទង60ហើយស្រាប់ពីរលេខខ្ញុំឲ្យគឺមាន31 21បាទ54និង64ហើយស្រាប់បាទលេខធំ3លេខគឺមាន164 069និង2បាទ75ចឹងយើងមកផ្ទៀងលទ្ធផលយើងម៉ោង10បាទចឹងស្រាប់ម៉ោង10បាទដូចជាអត់មានចូលទេបងប្អូនបាទលេខអូក៏អត់ដែរបាទចេញស្រូ9ផែតហើយចេញខ្ពស់ផងទៀបផងបាទមកល្អបងបាទហ្នឹងហើយអឺស្រាប់3លេខបងប្អូនដែរគុណបាទក៏អត់ចូលដែរហ្នឹងហើយតែដូចស៊ីម៉ាឡៃបងខ្ញុំឲ្យ275វាចេញ726បងប្អូនបាទហ្នឹងហើយខ្ញុំបងនេះគុណគឺចូលបាន2គ្រាប់ស៊ីជាមួយលេខដែរបងបាទស្រាប់លេខធំឥឡូវយើងមកមើលលទ្ធផលយើងមកមួយបាទស្រាប់មកមួយយើងបានរងត្រឡប់បងប្អូនខ្ញុំឲ្យ21វាចេញ12បងបានហ្នឹងហើយអញ្ចឹងយើងត្រូវលេខរងត្រឡប់បាទចំពោះលេខធំបាទយើងអត់មានចូលទេបាទស្រាប់3លេខបងប្អូនគុណស៊ីមួយលេខបាទហ្នឹងហើយខ្ញុំឲ្យ164វាចេញបាទ462បាទនេះស៊ីជាមួយលេខល្អមែនតើបាទហ្នឹងហើយ OK អញ្ចឹងការទៀងទាត់តម្រុយយើងសាមញ្ញមានតែប៉ុណ្្នឹងទេហើយមុននឹងយើងបាទចូលលេខតម្រុយយើងស្រាប់ថ្ងៃថ្មីបាទស្រាប់បងប្អូនអរគ្នាបាទមកចាស់មួយថ្មីបងប្អូនដែលមានចំណាប់អារម្មណ៍បាទចំបានលេខ VIP ល្អលេខក្របតិចបាទចាប់ប៉ុស្តិ៍ចាប់ម៉ោងអីចំបានលេខឆ្នោតយួនឬក៏លេខឆ្នោតខ្មែរបងប្អូនអរគ្នាអាចធ្វើការឆាតមក Facebook តខ្លួនរបស់ខ្ញុំបានឬក៏បងប្អូនអាចធ្វើការទេតាមលេខសាប់ខ្ញុំ3សែនក៏បានដែរបងប្អូនមាន Telegram បងប្អូនអាចលេខ Telegram ខ្ញុំ2សែនខាងលើបានបាទហ្នឹងហើយសម្រាប់លេខខាងក្រោមគឺខ្ញុំអត់ប្រើ Telegram ទេខ្ញុំប្រើ app ផ្សេងទៀតបាទហ្នឹងហើយមុនអាចឆាតមកបានឬក៏ទេមកបានដែរស្រាប់តម្លៃសេវាលេខ VIP គឺសមរម្យមែនតើហើយខ្ញុំឲ្យលេខបងប្អូនយកទៅមុននៅពេលដែលត្រូវបាទចំលេខបាទចំអង្គខ្ញុំឲ្យបាទខ្ញុំយកបាទសេវាតាមក្រោយបាទអញ្ចឹងបើសិនបងប្អូនមានចាប់អារម្មណ៍ខ្ញុំបានលេខ VIP ល្អៗអាចឆាតខ្ញុំទេខ្ញុំបានលេខខ្ញុំមានរាល់ថ្ងៃបាទបងប្អូនបាទខ្ញុំមានក្រុមអង្គប៉ុស្តិ៍មិនថាឆាតយូរហឹកម៉ែទេម៉ោងណាក៏ខ្ញុំមានដែរបាទសំខាន់លើបងប្អូនទាំងគ្នាចង់បានម៉ោងណាគឺខ្ញុំឲ្យម៉ោងហ្នឹង OK អញ្ចឹងមុនយើងបាទចូលលេខតម្រុយយើងស្រាប់ថ្ងៃថ្មីបាទគឺខ្ញុំសូមធ្វើការលុបតម្រុយយើងថ្ងៃចាស់ជាសិនមុននឹងយើងបាទចូលលេខតម្រុយយើងថ្ងៃថ្មីបាទឥឡូវសូមធ្វើការលុបតម្រុយយើងថ្ងៃចាស់ជាសិនបាទបងប្អូននេះមកថ្មីមុនដែលមិនទាន់ចុច Subscribe បាទចុច Subscribe ចុចជាងនៅ Channel របស់ខ្ញុំដាក់មួយបងប្អូនដើម្បីងាយស្រួលដល់ការខ្ញុំផុសវីដេអូទៅបងប្អូននឹងបានស្នាមមុនគេតម្ដងបាទអញ្ចឹងយ៉ាងនេះយើងចូលថ្ងៃថ្មីគឺថ្ងៃទី20បាទស្រាប់នៅម៉ោង10:35នាទីនិងតម្រុយ1បាទហ្នឹងហើយអញ្ចឹងតម្រុយរបស់យើងស្រាប់ទងអស់បាទហ្នឹងហើយទងអស់មកអស់ខ្សែអស់ខ្សែអស់8បាទអស់ក៏មាន4ប៉ុស្តិ៍ base day មាន2ម៉ោងម៉ោង10:35នាទីនិងម៉ោង1អញ្ចឹងបងប្អូនគ្នាឆ្លាញ់ពិចិត្រនឹងទងអស់ឲ្យអូបានគេមានទងខ្សែនិងទង8បាទឥឡូវយើងចូលលេខតូចបាទអញ្ចឹងស្រាប់ពីលេខចំឲ្យខ្សែកុដខ្សែកុដ5កុដបាទហ្នឹងហើយខ្សែកុដ5កុដ81 81និង91បាទអញ្ចឹងតម្រុយពីរលេខនេះផងដែរគឺខ្ញុំចាត់ជូនបាទបងប្អូនអរគ្នាខ្ញុំឲ្យខ្សែកុដ5កុដបាទ81និង91បាទខ្ញុំចាត់ជូនក៏មាន4ប៉ុស្តិ៍ base day មាន2ម៉ោងម៉ោង10:35នាទីនិងម៉ោង1បាទបងប្អូនអរគ្នាឆ្លាញ់ពេញចិត្តមកដល់យកទៅសងសំណាងបានចំពោះលេខតម្រុយគឺខ្ញុំចាត់ជូនបងប្អូនអរគ្នាដោយព្រីទេអញ្ចឹងខ្ញុំអត់បានបាទភ្ជាប់ប៉ុស្តិ៍ឬក៏ភ្ជាប់ម៉ោងជូនបងប្អូនអរគ្នាទេបងប្អូនអាចលេខខ្លួនឯងបាទឆ្លាញ់ពេញចិត្តម៉ោងណាឆ្លាញ់តុងណារកតនេម៉ោងណាបងប្អូនអាចលេខលោកតាមហ្នឹងបងប្អូនយើងទៅលេងត្រង់ឬក៏យើងរងរឿងក្នុងក្រោមតាមហ្នឹងទៅបាទស្រេចចិត្តបងប្អូនគ្នាឆ្លាញ់ OK ឥឡូវយើងចូលមកតម្រុយយើងបន្តបាទស្រាប់តម្រុយ3លេខបាទហ្នឹងហើយបាទអញ្ចឹងចំនួនតម្រុយ3លេខបាទគឺខ្ញុំឲ្យបងប្អូនគ្នាគឺមាន388 500កុដនិង7បាទ75 បាទអញ្ចឹង3លេខមាន388 500គាត់និង775មកខ្ញុំចែកជូនក៏មាន4ពណ៌ BSD មាន2ម៉ោងម៉ោង10:35នាទីនិងម៉ោង1បាទបងប្អូនអរគ្នាស្រឡាញ់ពេញចិត្តមកយកទៅសងតំណាងបានសម្រាប់3លេខមុនស្រឡាញ់ត្រង់កលេចត្រង់ទៅឬក៏យើងគុណត្រឡប់អីតិចតួចតាមហ្នឹងទៅស្រេចចិត្តបងប្អូនអរគ្នាស្រឡាញ់។ OK ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទអរគុណបងប្អូនអរគ្នាសម្រាប់ការស្នាទៅខ្ញុំលោតចប់ជូនពរបងប្អូនអរគ្នាស្នាងល្អបាទហើយហើយដល់គ្នាជួបគ្នានៅវីដេអូក្រោយ។